ស្តីបងប្អូននៃសកម្មភាពព្រិលដែលគាត់ខូចហ្នឹងគឺសេរីអត់កើតទេយកមកគឺខូចចឹងទាំងអស់ខូចនេះបាត់ហ្មងហើយខ្ញុំកាត់ចូលបន្ថែមមកគាត់ហើយនេះបាត់ខ្លះនៅខ្លះហើយធានាការជួសជុលដូចស៊ីន80%ទៅ90%អរគុណច្រើនបាទសួស្តីបងប្អូនទាំងអស់គ្នានេះសកម្មភាពបងអូនជួសជុលព្រិលម៉ាស៊ីនជាក់អឺប្រាដូ បញ្ហាបែកបាក់ជើងហ្នឹងហើយនេះបែកបាក់ជើងអស់ហើយខ្ញុំកាត់ចូលឡើងវិញជើងក្នុងក្រៅទាំងអស់5 6គ្រាប់ហើយនេះសកម្មភាពដែលខ្ញុំបែករៀបធ្វើឡើងវិញហើយនេះកដាលគាត់បាត់2 3គ្រាប់ទៀតខ្ញុំកាត់ចូលឡើងវិញហើយបើបងប្អូនមានបញ្ហាបែកបាក់ព្រិលសិនជាប្រាដូ570 470 Highlander 330 Lexus RX 330 4X អីខ្ញុំអាចជួសជុលបាន ហើយការជួសជុលខ្ញុំធានារយៈពេល1ឆ្នាំធានាប្រើកាន់ឆ្នាំបាទគោរពជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម TikTok ទាំងអស់គ្នានេះសកម្មភាពដែលបងប្អូនជួសជុលព្រិលរួចរាល់ប្រភេទប្រាដូបញ្ហាបាក់បែកជើងក្នុងក្រៅឯហ្នឹងខ្ញុំជួសជុលបានឡើងវិញធានាដូចស៊ីន80%ទៅ90%ហើយមួយទៀតនេះព្រិលបាត់អស់ហើយខ្ញុំកាត់ចូលឡើងវិញកាត់ចូលឡើងវិញដូចស៊ីនអញ្ចឹងហើយអរគុណច្រើនសម្រាប់ការគាំទ្របងប្រុស ដូចគាំទ្រប្អូនក្នុងការជួសជុលព្រិលម៉ាស៊ីនត្រជាក់ហើយបើបងប្អូនមានព្រិលម៉ាស៊ីនត្រជាក់បាក់បែកខូចខូចអីបងប្អូនអាចជួសជុលបានហើយក្នុងការផ្លាស់ប្ដូរបើយើងទិញផ្លាស់ប្ដូរថ្លៃមួយគ្រាប់អាចចូល60 70រៀលអញ្ចឹងបងប្អូនអាចជួសជុលបានជួយ save លុយហើយអរគុណច្រើនសម្រាប់ការគាំទ្របងប្រុសការជួសជុលបងប្អូនធានារយៈពេល1ឆ្នាំអរគុណច្រើន។